ហើយមិនបាយប្តីយើងហើយចង់បាយពុនវិញហ៎? ម៉េចខ្លួនប្រុសចង់វាយមនុស្សស្រីវិញមែន? អូខឹងដល់កម្រិតអូចិត្តដើរចេញណាខុសខ្លួនណាស់ដែលផ្ទះកំលៀងប្តីមានអារម្មណ៍ថាខុសហ៎ហឹមអូមនុស្សប្រុសវ៉ែតកែតែមនុស្សស្រីវាយតដៃបាន របៀបធ្វើជាមនុស្សប្រុសសាវ៉ាតើខ្ញុំអាចសាវ៉ាបានទេ? ហឹម សូមទោសអ្នកមិនអាចសាវ៉ាបាន ជួនថា ព្រោះពីដើមមកអ្នកស្មោះខ្លាំងណាស់ហើយក៏អ្នកមានប្រពន្ធរួចដែរ មនុស្សសម្បោះវាពិបាកហ៎ គ្រាន់តែចង់ដឹងថា អូ ហេតុអ្វីអូនខ្លាចគេឈឺតែមិនខ្លាចអូនទឹកភ្នែកអូននឹងទេបង ឆ្លក់ទឹកងាប់ហើយ បងត្រូវគិតថា ទៅកក់សក់បាទចំថ្ងៃគេបែកបាក់ស្នេហាដល់ពេលចឹង ដាច់ខ្យល់បាទ អញ្ចឹងនិយាយអោពាន់អោណា ម៉ាក់ខ្ចីធនាគារទៀត ហឹមក្មេងវាត្រង់ណា ម៉ាក់ខ្ចីធនាគារយកទៅលេខបៀទៀត អឺ វាមិន បែរជឿវា ខ្ញុំជឿអីម៉ាក់យកទៅលេខបៀថាខ្ញុំដឹងមែនមែនហ៎? ឯងនិយាយឲ្យថាយកចាក់ដីលេងចឹង ចាំនិយាយម៉េចយកទៅលេខបៀណា អត់ថាយកចាក់ដីឥឡូវក៏ចៅបាយថា ថាវាទៀតថាលេខក្មេងអូយយក វាថាអីបើម៉ាក់លេខបៀមែន ក្មេងគ្នាសំដីត្រង់ ធ្វើឲ្យអត់ បាទ អត់ពួកឯងក៏ចង់ឲ្យឲ្យគាត់ទៅអីគាត់យកទៅលេខបៀ មិនដឹងមកគាត់ថាគាត់យកចាក់ដីខ្លួនឯងគឺមិនដឹងដល់ថាអមៃលេខវាមិនយ៉ាងខ្ញុំមានឲ្យបើអមៃអត់មានយកទៅធ្វើអាពិតប្រកបផង ហើយឡូវធ្វើគ្រូឯងឲ្យជឿក្មេងដែរខ្ញុំហើយត្រូវទៅឲ្យ បុកម៉ាក់យកទៅលេខបៀមែន ងាប់ ឯងអត់នេះហ៎ ចាប់ហើយចាប់បែកការអស់ហើយ បើយកទៅលេខបៀមែនបើខ្ញុំនៅរកម៉ែមួយម៉ែរងថ្ងៃអីខ្ញុំដឹងពីដឹកម៉ែថាម៉ាក់យកទៅលេខបៀ កុំចេះបងចាស់កុំចេះទៅណាទៅនេះបើទៅ មើលម៉ែដាក់មានលុយ អញចេះធ្វើអីធ្វើអីរឿងអញទេអញចេះដឹងចេះអីដែររៀនទៅ អមអមខ្ញុំ ក្មេងវាសំដីត្រង់បាទដល់ពេលចឹង អមៃអត់មានធ្វើហងលេខវា លាក់បាំងអត់ចិត្តទេខ្ចីលុយទៅលេងបៀហើយក៏ហក់ទៅនេះគេថាយកចាក់ដី អត់ទេដំបូងខ្ញុំថាឲ្យប៉ុន្តែឥឡូវឃើញគេនិយាយចឹងហើយខ្ញុំជាក្មេងខ្ញុំអត់ហ៊ានឲ្យអមៃទេឥឡូវហើយក្រោយទៅអមៃអត់ពិបាកបងខាងខ្ញុំពិបាកដែរខ្ញុំអត់ហ៊ានខ្ញុំកាយដែរ ខ្ញុំហ៊ានខ្ចីខ្ញុំហ៊ានបងខ្ញុំទទួលខុសត្រូវហើយគ្រូឯងថាឲ្យហើយឥឡូវអបាយអត់ឲ្យវិញ ចាប់ដោយស្ថាពរ។